ដើររឿងជលីគ្រឹស្ណាការប៉ុន្តែទីបំផុតញាតិញោមជលីក្បត់គ្រឹស្ណាក្បត់គ្រឹស្ណាចឹងសួរថាតើពោប្រអិននឹងមានសុភមង្គលទៀតទេបើប្តីក្បត់ប្រពន្ធឲ្យនោះអត់នោះឯងគ្រឹស្ណាសច្ចាថាជាតិណាណាកុំឲ្យជួបជាលីទៀតញោមមើលដល់កើតមកបែកនេះមែននឹងវាសនាប្រាថ្នាណាខ្ញុំណាគាត់ថាលើកមិនមែនត្រឹមតែប្រអិនកបិលិយើងរងថ្ងៃទេណាបានមែនតែនឲ្យពោនៅតែមិនបានសុភមង្គលយ៉ាងណាមិញខ្ញុំកណានិយាយទៅមកនេះសរុបនៃសេចក្តីថាសេចក្តីសុខពិតប្រកបនៅលើយើងពុទ្ធៈអត្តាហិអត្តណោនិថោខ្លួនគឺជាទីពឹងរបស់ខ្លួនហ្នឹងហើយដែលយើងសូត្រថាពុទ្ធាងសរណង្កេឆាមិខ្ញុំបកណាសូមដោះនៅពុទ្ធជាទីពឹងជាទីរលឹកពឹងក្នុងទីនេះមិនមែនថ្វាយបង្គំសុំសុខពីព្រះទេណាមានន័យថាដើរតាមស្នាមព្រះយុគុលបាទបងព្រះអង្គយកគំរូតាមព្រះអង្គតែប៉ុណ្ណោះជាទីរលឹកនឹកឃើញរឿងអីថាព្រះអង្គលះបង់សម្បំព្រះអង្គអត់ធន់ណាស់ទើបបានត្រាស់ជាពុទ្ធអញ្ចឹងអញជាបរិស័ទរបស់ព្រះអង្គក៏ត្រូវតែអត់ធន់ណាស់ជីវិតនឹងហើយព្រះអង្គអត់ធន់មិនមែនរឿងតិចតួចទេណាលះដងដល់ជីវិតណាអញត្រឹមតែរឿងតិចតួចអញអត់ធន់ទៅអានឹងហើយយកព្រះអង្គជាទីពឹងមិនមែនយកសុំព្រះអង្គឲ្យសុខទេអានឹងសច្ចៈធម៌ពិតប្រកបអញ្ចឹងតែមកញាតិញោមណាអានឹងយើងបានសុខហើយThank you.